បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនអរគ្នាបាទថ្ងៃនេះដែរខ្ញុំបាទច័ន្ទរាវឡានមាន Starex 09បាទពណ៌ខ្មៅស្រស់ full option ដបូលបើក2តង់បាទមួយគ្រឿងទៀតហើយបាទតំបានមកពីម្ចាស់ដើមទីមួយគត់តែម្ដងបងប្អូននៅក្នុងល្ងាចនេះបាទអញ្ចឹងថ្ងៃនេះយើងមានខ្មៅ2គ្រឿង08 09បាទពណ៌ខ្មៅ full option ទាំងពីរតែម្ដងបងប្អូនអាចទិញលុយសុទ្ធក៏បានរំលោះសុទ្ធ100%ក៏បានណាបាទអញ្ចឹង សម្រាប់បងប្អូនដែលមានបំណងយកទៅប្រកបរបរដឹកភ្ញៀវដាក់កម្មកររោងចក្រដឹកសិស្សសាលាក្តីណាបាទចង់បានហុងស៊ុយអាពណ៌ខ្មៅនេះបាទ full option ទាំងពីរគ្រឿងបងប្អូនភ្លោះបងប្អូនណាអានេះបងប្អូនភ្លោះ08នេះខ្ញុំបាន live ឥឡូវ0ខ្ញុំបង្ហាញនៅវីដេអូនេះ09 full option ដបូលបើក2តង់ដូចគ្នាតែម្ដងបងប្អូនណាថ្មីថ្មីម្ចាស់ដើមតំតែប្រើទេបងប្អូនអើយបាទអញ្ចឹងយើងមើលសាច់ដែកទឹកថ្នាំវិញរលើបរលោងខ្ចីញញបាទគ្រឿងក្នុងអីបងប្អូននេះ តំយកមកដល់អត់មិនតាន់បានលាងទឹកអីផងបងប្អូនមើលវាថ្មីយ៉ាងហ្នឹងហើយបងប្អូនមើលដបូលដូចឡានក្រដាសពុនចឹងបាទអញ្ចឹងវីដេអូនេះផ្ញើជូនដល់ពុកម៉ែបងប្អូនអ៊ំពូមីងលោកយាយលោកតាដែលគាត់ស្រឡាញ់ហើយត្រូវហុងស៊ុយពណ៌ខ្មៅបាទបងប្អូនមកឥឡូវនេះគឺមានដល់មួយគូតែម្ដងបងប្អូនខ្មៅ08 full option ហើយនិងខ្មៅ09 full option ថ្មីហាបងប្អូនមើលតែដបូលលប៉ុងនេះបងប្អូនណាខ្ចីញញថ្មីដូចឡានក្រដាសពុនតែតម្លាក់មកពីកូរ៉េចឹងបងប្អូនណាបាទអានេះអ្នកដែលស្រឡាញ់ចង់បានអាសនំឃ្លាំងបងប្អូនមើលបាទសាច់ដែកសាក់ស៊ីនិយាយរួមឡានអត់តន់លាងទឹកមកអត់តន់លាងទឹកលាងអីផងបងប្អូនណានៅសនំប៉ុណ្ណឹងហើយបងប្អូនហើយបាទអញ្ចឹងសម្រាប់បងប្អូនពុកម៉ែចង់បាន Starex ឬក៏រំលោះមានលុយចូលរួមខ្លះក៏បានរំលោះសុទ្ធ100%ក៏បានបងប្អូនអាចតាក់ទង chat ចូល page មកឬក៏ chat មកលេខកាន់ Telegram មកខ្ញុំមកផ្ទាល់ដើម្បីខ្ញុំនឹងជួយប្រឹក្សាយោបល់មើលតើលក្ខខណ្ឌរបស់បងប្អូនចំណូលបងប្អូនណាគាត់អាចនឹងសិក្សាយកឡានណាមួយតម្លៃណាមួយអាចនឹងត្រូវលទ្ធភាពណាបាទអញ្ចឹងបងប្អូន chat មកបាទអញ្ចឹងនេះ015ពណ៌ខ្មៅឡើង021បាទនេះពណ៌ខ្មៅនេះម្លៃមុនហើយហើយក្រដាសពុនយើងមាន012 013 14បាទក្រដាសពុនថ្មីថ្មីដែលអត់ទាន់ប្រើប្រាស់នៅប្រទេសខ្មែរណាបាទអញ្ចឹងមានទាំងអស់បងប្អូនហើយមានច្រើនណាបាទអញ្ចឹងបងប្អូនដែលចង់បានឡានស្អាតស្អាតល្អល្អហើយនឹងផ្ដល់ជូនលក្ខខណ្ឌរំលោះនិងរំលោះសុទ្ធ100%ឡានដែលមានការធានាចេញពីឃ្លាំងច្បាស់លាស់បាទធានាស្អាតធានាឡានអត់បុកអត់ក្លាប់អត់ប៉ះអត់កាត់តណាបាទអញ្ចឹងធានាជូនបងប្អូនច្បាស់លាស់100%ណាបានមានលក់ចេញទិញដូរវាយដូរអីគឺមានទាំងអស់បងប្អូនណាបាទអញ្ចឹងបងប្អូនដែលមានឡានចង់លក់វិញក៏ទិញចូលដែរបាទ Starex វាយដូរក៏ដោយអីណាបាទឡានគ្រប់ប្រភេទបងប្អូនដែលមានដូចថាតម្រូវការចង់បានឡានចាស់ដូរយកឡានថ្មីបាទអីហ្នឹងតាក់ទងមកណាបាទអញ្ចឹងលេខទូរស័ព្ទខ្ញុំដាក់ក្រោមចំណងជើងវីដេអូហ្នឹងហើយបាទ Telegram ក៏មាន3ខ្សែហ្នឹងដែរបងប្អូនអាច chat ចូល Telegram មកក៏បាន chat ចូល Page ក៏បានខបតក៏បានបាទ09នេះតែមកដល់រៀងល្ងាចហ្នឹងទេបាទអញ្ចឹងមកខ្ញុំថតឲ្យភ្លាមភ្លាមស៊ីនស៊ីនយកមកបាទអត់ទាន់បានលាងសម្អាតលាងអីគឺថាវាថ្មីប៉ុណ្ណឹងហើយបងប្អូនណាបាទអញ្ចឹងបងប្អូនយើងដែលត្រូវការបាទយកទៅដាក់ជួលក្នុងរោងចក្រដឹកសិស្សសាលារត់តាក់ស៊ីដឹកភ្ញៀវដឹកអីវ៉ាន់ដឹកអីក៏ដោយបងប្អូនណាបាទចង់បានពណ៌ខ្មៅហុងស៊ុយពណ៌ខ្មៅបាទឡាននៅសនំឃ្លាំងបាទឡានស្អាតខ្ចីដូចឡានក្រដាសពុនបាទអាចមើលមកគ្រឿងនេះមកហើយមកដល់យើងមានចម្រោះតែម្ដងមិនមែនមានតែប៉ុណ្្នឹងទេបងប្អូនមានច្រើនណាគាត់ថាខ្មៅនេះបាទ full option ទាំងអស់សិតតែ full option 08 09បាទដបូលបើក2តង់ណាបាទកុំឲ្យបងប្អូនគាត់តាំងពិបាករក full option មិនសូវមានសូវអីឥឡូវដាក់បារោបានណាបាទអញ្ចឹងរត់រះមកឲ្យបានលឿនលឿនបងប្អូនណាបាទអត់តាន់ឡាននៅភ្លាមភ្លាមបាទហើយកុំភ្លេចជួយ like ជួយ share follow page follow TikTok subscribe នៅលើ YouTube របស់ខ្ញុំបាទបន្តទៀតសម្រាប់អ្នកថ្មីថ្មីនិងទទួលបានវីដេអូលក់ឡានជារៀងរាល់ថ្ងៃជាមួយនឹងខ្ញុំបាទមុនគេអរគុណច្រើន។